小小呀。ខ្ញុំតាទេវសោខ្ញុំម្ចាស់តាខេបតូទេវសោចុះស្អីនេះមាណពអូចង់ស្អីចុះទេវបុត្រអាចុះបាត់ដឹងធ្វើភ្លើគឺសើលេងនេះទេវបុត្រអអាផ្កាហ្នឹងឃើញនៅក្នុងមួយស្បោហ្នឹងហើយឃើញអាកូនផ្ៃនោមដាក់ហ្នឹងយកបាយព្រិចវិញហ្នឹងអត់ទេពីផ្កានេះខ្ញុំកាច់ខ្ញែដាក់ត្រឹមត្រូវណាណែមកអូនទេពធីតាថ្ងៃនេះគឺថាព្រះអិនចាំបងទេពអសរអឺឯណាប្រកូនជាម្ចាស់តាណាបាត់ហើយត្រឡប់តលិនទេពអសរណាទីម្ចាស់បងទេវតាថ្ងៃនេះឆ្ងល់គឺបែងចែកដូចបាត់ធំម្ចាស់បងឯណាស្រោមស្រោមជឿម្ចាស់បងណែណាស្រោមប្រើត្រឡប់ទៅអស់ហើយម្ចាស់បងអត់ចេះប្រយ័ត្នខ្លួនសោះងាប់អត់ពាក់ស្រោមមានកកិតងាប់ហើយនេះយកមានពាក់ពាត់អីមួយស្រោមអត់ពាក់ស្រោមជើងការពារកកិតជើងវាអាចនឹងជួមណាក្រពតូតកាណាជួមវាចេញពងតកាណាបែកពងវាចេញទឹកកាលហ្នឹងអាទឹកលងីដល់ពេលចេញទឹកយើងអូចាបងអូយម្ចាស់បងអៀនមកផ្ទាន់ហើយអើអូនទេពធីតាថ្ងៃនេះគឺថាព្រះអិនធិតរាជលោកបានយាងមកដើម្បីចង់ដឹងពីព័ត៌មានទាន់ហេតុការនៅថាកណ្ដាលមិនមែនហើយម្ចាស់បងគឺថាមករយៈនេះនៅថាទិដ្ឋភាពនៅថាកណ្ដាលមានការប្រែប្រួលច្រើនខ្ញុំក៏មានរឿងទូថ្វាយព្រះអង្គជាម្ចាស់ដែរណាក្រាបចឹងអូនត្រៀមខ្លួនមកខាងនេះដើម្បីទទួលព្រះអិនធិតរាជកាំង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 អត់ទេកុំកាំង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 សូមគ្រប់អញ្ជើញបានគេបានគេចាបានគេបានគេបាក់គួយប្រតិទិនរាជលោកជាងមកកាន់ឆាតន្ត្រីហេឆាតន្ត្រីមនីលអចរង្គវត្តយ៉ាងកាយយោបត្តវង្សអសិសិនសុទ្ធោបតីទៅវិញណៅរដ្ឋងវកលឹងករង្តាមបាទេយីអមានអនិចាវត្តសង្ខារឧបាទវយធម្មិនុឧបាចេតវរជនទេសង្ឃោបសម្មោសខោនន្មនីលអីអតនីទានីវេរមនីសខាបទៀងសមាធិយាមិក្រាបទូត្រូវហើយយូឡើយត្រូវហើយក្បែរទៅព្រះអិនទិតរាជមកកឈុតឆៃគេនេះពាក់សំណាមនាលមិនមែនខ្ចីទេជួលមកឈុតនឹង20ដុល្លារណាក្រាបទូស្មើនឹង8000ខ្មែរយើងឃើញ20ដុល្លារមិនសំខាន់ទេមនាលសំខាន់ស្លៀកនឹងគឺដេតាំងពីម៉ោង5ល្ងាចឥឡូវអញឈឺនោម2ដងហើយអីគាត់ឃើញព្រះអិនធ្វើដំណើរមួយមិនមែនសុភាពតាមដំណើរព្រះអិនខ្ញុំម្ចាស់ខ្លាចលហែកក្បិនគេណាខ្ញុំម្ចាស់មានរឿងទូថ្មីមានរឿងអីទៅទេបអបសរព្រះគុណជាម្ចាស់កើតហេតុភេទចម្លែកនៅខាងកណ្ដាលក្រាបទូហេតុភេទហេតុភេទចម្លែកបាទបាទមានអូបាទអូកណ្ដាព្រះគុណជាម្ចាស់
ការស្ទង់ស្ទាបនឹងចោះដកស្រង់សថិតិបានឲ្យដឹងថានៅតឡោកបែកឥឡូវស្ងាត់ភ្ញៀវណាក្រាបទូតាំងពីទូបង្គំនឹងប្អិនខានចោះឬស្ងាត់មែនស្ងាត់កន្លែងនឹងបើទៅតកកនៅកន្លែងនោះប្រាប់ទេប្រាប់ផ្លាច់លោកទៅមុនតកកនៅម្ដុំមាត់ទលេក្រាបទូព្រោះនៅក្នុងចលការអូនិយាយលេងសើចអីមានព័ត៌មានអីរីកាលោកទេវតាទូបង្គំក៏ថាមានព័ត៌មានថ្មីដែលត្រឹមតែគេមកជម្រាបក្រាបទូគាត់ជាម្ចាស់ចុកជើងសុំអង្គុយផងក្រាបទូសុំទេចុកជើងដែរចុកជើងក្រាបអូរបស់កងជើងបានពីណាពាក់ឲ្យគាត់ជាម្ចាស់ជួយពាក់តិចមកម្ចាស់បងអូយចាបងនេះបើសោកមកម្ចាស់បងទេបើតាផ្សេងឃើញនេះគេរិះគន់ងាប់ហើយនេះមិនត្រូវអង្គុយស្មើប្អិនទេណាអង្គុយចាំតាក្រាបទូទេវបុត្រកុំសម្លឹងមើលប្រឡោះក្នុងពេកតែនេះវាមានប្រឡោះណាអាយញុកប្រឡោះនេះមើលប្រឡោះនេះអាយញុំម៉េចអពើឯងសោកមកម្ចាស់បងគុណជាម្ចាស់ជួយសោកចូលតិចអូស្រួលអានេះមានកន្លឹះណូស្រួលចូលទេម្ចាស់បងរឿងពិបាកចូលបើទៅចូលឲ្យស្រួលចាអរគុណចាស់បងអឺនិយាយលេងសើចប៉ុណ្ណឹងបានហើយណាមើលទេវវត្តមានការអីរីកាមកយើងគឺថានៅທາງកណ្ដាលគឺថាមានស្រួលមើលមិនក្រអីណាតែនេះក៏មិនក្រទេណាទេវតាមានវ៉ាលីទៀតគឺថានៅທາງកណ្ដាលមានរឿងមួយដែលជាព័ត៌មានថ្មីក្រាបទូលអូយទេវតាដល់ហូចថាលើគេបានព័ត៌មានបានឲ្យដឹងថាអឺផ្លែថ្នោតទុំផ្លែថ្នោតទុំហ្នឹងគេហូបគេអត់គេអត់លេបក្របទេក្រាបទូលអីចឹងអីទៅមិនដឹងទេចាស់ដឹងមើលនិយាយមែនតើនិយាយលេងសាររកសាច់ការឲ្យតត់មកទេនេះគុនជាម្ចាស់អឺខ្ញុំម្ចាស់មានរឿងទូថ្វាយគឺថានៅឋានកដាឥឡូវអឺគឺថាមានរឿងចម្លែកកើតឡើងទៀតនេះទៀនទៅហើយទៀនទៅទៅចម្លែកមកចម្លែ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 កទៅចម្លែកអីម្ចាស់បងទូថ្វាយទៅក្រាបទូលអាដេញណែអាវពួកសត្វដែលស្នាក់អាស្រ័យនៅທາງកណ្ដាលគឺថាមានការបំរែបំរួលវាពាក់ព័ន្ធនឹងការអ្នកមនុស្សនៅທາງកណ្ដាលហ្នឹងប្រើនៅជាតិគីមីច្រើនអូដល់ពេលអញ្ចឹងវាប៉ះពាល់ដល់ជីវិតសត្វនិងពូជសត្វនិងរុក្ខជាតិផ្សេងផ្សេងដល់ពេលអញ្ចឹងទៅអាដេញណែប៉ុណ្ណឹងដល់ពេលត្រូវឆ្នាំគីមីច្រើនទៅយើងក៏បានដឹងដែរព្រោះអីពពួកសត្វរបស់ហ្នឹងបានទៅបានបន់ស្រន់មកវាដឹងដល់យើងយកបកចត់ទៅទៅឃើញឥឡូវចេះយើងដឹងថានៅທາງកដាលសត្វទាំងអស់ហ្នឹងកំពុងជួបបញ្ហាមានកែបមានត្រីមានចង្រិតមានអីហ្នឹងឥឡូវយើងគិតថាថ្ងៃនេះយើងចុះទៅທາງកដាលដើម្បីមើលតើសត្វទាំងអស់ហ្នឹងមានទុកលំបាកអីណាក្រាបទូលទៅឥឡូវអីក្រាបទូលមើលចាក់សោទ្វាមេឃព្រោះអាណាចូលលួយអេតចាយអស់បានអីជីកទៅក្រាបទូលហោះចុះនេះបានពីណាលើកទៅអានេះមានគេលើកហ ណាញ់ដើរសិនចាំលូតក្រោយអេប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 អោបអោបអោបអេបអោបអេបអោបអោបអេបអីអីគេកែបកែបម៉ាដូចគីងកុងណាអាយជឿអត់ម៉ែទេនេះកែបអញអញយំដែលឃើញកែបឯងដូចគីងកុងអញ្ចឹងកែបស្រួលអើយកែបស្រួលមែនណាប្រាប់ឯងទៅកែបអញកែបគេចិញ្ចឹមគេហៅថាកែបមានសិទ្ធិសេរីភាពស៊ីតាមចិត្តកែបចិញ្ចឹមកែបចិញ្ចឹមអញកែបធម្មជាតិនេះហូចមិនដែរជីវភាពហឺវេទនាណាឥឡូវគេប្រើថ្នាំប្រើជាតិគីមីអីច្រើនអញណាតាទឹកមានផឹកផងឥឡូវតែជើងទឹកស៊ីជើងចង្អោះនេះកែបណាទឹកស៊ីជើងនេះដាច់ពូចង្អោះកូនចៅអញងាប់ចិត្តអស់ណាឥឡូវអញសល់តែតាជៀនមកវងទៀតអញណា
anh lộ tục tinh tật phật anh mình bà bà đi phật anh tật xót dục lãng phương phù mai ủa chị JP nơi không trông với nhá kênh chấm á JP xây mà em đây kia đi, đây kia đi chắc rớt đây, má xua với tất cả đây kia sao đây kia chắc rớt đất tao mới chứ hai pha bọc rớt cô bọc cái đôi ấy luôn luôn ôi à chắc rớt chắc rớt ơ xì ba xì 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 rê tông anh xì anh xì mỏng ui mấy ông bỏ ông xì nhóm ấy bỏ ôi bông cho em hoa đi ạ hoa hay nạ cát thầy hoa ba chưa ngon không bỏ không xì ấy anh tay khơi chừng rất nai chèm vó ấy tay bên vó bên luôn vó đồng bên luôn cho anh ơi ta đây kia ai sao đây người đất ngồi bên một xóa xóa mình mẹ đây về phép anh thao viên rây từ bầu cái tha cái rây rất con cắt ta lấy xong mà nơi mua chừng rất anh ấy chừng rất con cắt mu nè à anh về tình yêu anh rồi ngay anh về mình chọn anh thao về dung dung về mình chân thầy ọp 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 ấy anh chừng rất đừng dùng mày chứ hả chết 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 anh em phù vệ một cái chết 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 ai ơi mất phe chui khnề phong mất phe để kê này khnề ta là anh tư một cây điểm đây là anh cứ làm một con ong một cây mình sao để kê này sao để kê ngô bánh mà prê chanh nhau mà prê thầy thầy chăng lua bình lẫn khơi nhóm ọt miên ấy hộp xoay xa bài chăng mến ôi xa ta xa ca tì lục ai phlư phlêch bần mùa sạch chiếm đúng xuất cái chiêu ngô bánh thầy thầy khơi nhóm tê riêng ấy bà phân phá thầy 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 tì lạc da thầy ấy nè mà sạch làng thọ phòng chăng sạch bỏ lắm nè ở đăng thả thầy khơi xa bài chất nà đầy xì hai ngực tao muốn ăn tại đây đâu mà xin để chị ai bạc đây nó của anh ta mà chắc dân cua bốc ngựa bó tập bạc lớp mới to xa khỏi cái bốc ngựa bó hai mọt cướp anh sọt sáng xì chăm anh thì tâm nữ ơi ra tâm anh sẽ lọt xì đi này dân sẵn đúng bá ra dây chăng nhóm prui chết à lâu nè con đã tham ưu của cái bánh tham nè ngay xong bây ta sẵn ở lời của cái phở chim miên chim miên thế nào bông trình châm anh chè rùa xuống kèm châm anh rùa xuống nhóm ấy chả thôm chết nè lâu rịa rõ trình châm kèm châm châm ơn ngốc môn dương tiết nè nè thôi xua sách tờ lục chắc các bạn anh khó mà giúp đại bàn đê có mà hơn ngày môn á nhầm prát ngày môn á nhóm tờ rô hộp tờ cuốn anh viết tờ đá thông khăn lần tham mến tên mà tao bây giờ lục cái cuốn á chẳng rất gì được cuốn xì xem ao là bê ba tập cuốn tập kê mai ơi tôi lư mà giúp đắp đòn đây ăn luôn đi mau ơi vú chạy nhà tay của bên chạy kia mi đã là ngon để ơi bọc bùa sắt trai giang lai trai nãy cái ăn miên ăn ăn ai kia này đâu dương tới ơ mà nư miên đi sắt gì kia à hay cho dương miên sấy đi bị cào nhá ơ đồng chầm lá dương cứ chia tê bà bọt thằng nó chia tê bà so ờ ô tức ra chân ê anh mày thấy cái tôm trát vai bằng công tê bọt lần tê thì ra vai bằng công dương đang ta của anh bà ơn chia thì riêng mà đòi hơi mên biên điện anh dương ខ្ញុំម្ចាស់សំខាន់ឆ្វាយបង្គំយាយយាយបើអិនត្រូវជាគីមីដែរបានមកដល់ក្រោម Hello everybody អូឆែអង់គ្លេសទៀត នៅឃើញឋានកដាលមានទុកឥឡូវចង់ដឹងថាសត្វអីខ្លះនេះខ្ញុំមិនសូវស្គាល់ទេនេះខ្ញុំមិនបងខ្ញុំមិនចេះសត្វអីកែប
កែបកែបនេះគេកែបទៅអង្គុយសេរីកែបបាទសុំសុំទូអង្គុយកែបកែបអង្គុយចិត្តកែបអត់ហ៊ានអង្គុយចិត្តកែបបាទនោះធម្មជាតិត្រីរីចិត្តរីគេកែបចាំឯងកែបស្រែបាទហើយនោះនោះអីគេនោះអីគេខ្ញុំរត់ចាំមិនម៉េះមិនចាំចាប់នេះចាំឲ្យខ្មៅអើយធម្មជាតិចាំឯងដូចខ្មៅចឹងមុខមើលឥឡូវសុំនិយាយម្នាក់ម្ដងណាឥឡូវអង្កែបអង្កែបមិនក៏មួយស្គរមួយធាត់ទូបង្គំកែបចំចំនេះគេឲ្យដាក់ចំដី3 4ដងអីណោះក៏ប៉ុន្តែវាបបាក់ណាស់ក្នុងចំណីហ្នឹងមិនដឹងគេលាយអីឈ្ងុយឈ្ងុយហើយចុះនេះកែបអីមុខកែបមើលទូលង្គំកែបស្រែធំជាតិប៉ុន្តែឡូវស៊ីដាក់ដីទេចាំអត់ពូប៉ៅជលៀនក៏អស់អីក៏វាលែងកើតហ្មងហើយប្រផលប្របាក់រឿងអីផលប្របាក់ផលប្របាក់វាស៊ីអីកើតផឹកទឹកមិនបានផឹករៀកផឹករៀកហើយបានទឹកនឹងផឹករៀកដឹងវាដាក់ទៅអីគេចេះបាចប្រាវប្រាវទៅអត់ដឹងអីចាអត់ដឹងហើយនិយាយអាចជន់មេយន់អីបានទេអត់ទេឲ្យមុនបាន5 6ឥឡូវអត់ទេខ្លោយហ្មងអស់លីងហ្មងអត់ហ្មងអត់អត់ទៅកើតភ្លៀងមកគឺភ្លៀងមកលីងបោដែលស្រែកអែបអែបអីហ៎ភ្លៀងមកក៏បានអែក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 អត់ត្រៃរួចដូចមុនតែឃើញឃើញអោបតង្គូតង្គូហ្នឹងចាំមុតដែរស្គាល់ភ្លៀងហ៎អអត់ដែរទេទង្គុំអត់ដែរស្គាល់ទេនៅមកតែទឹកតយោទឹកតយោតែមកជីវិតស្គាល់ទឹកយោហ្នឹងតែចឹងសូមគ្រប់ទៀនអេចង្រិតពេលអង់មកទៀតចង្រិតធ្លាប់ធ្វើទៅហៀនអែកគុំអេចង្រិតធ្វើទៅហៀនចង្រិតអីនេះចង្រិតស្រែហ៎ចង្រិតប្រែធម្មជាតិសត្វហើយមានផលលំបាកអីទូលបង្គំមានផលវិបាកណាស់ក្រាបទូលយូរនិយាយដល់មួកទៀតអើយយំថាអីនេះជាជីវធម៌អត់ដឹងនិយាយមកយំមកចាញ់ផងទូលប្រាប់បង្គំរងថ្ងៃបបាក់ហូបបបាក់ចុកបាក់គេងនិយាយគេងញ៉ាំមកថាគេងហ្នឹងគេងមួយប្រអប់ណាស់ឥឡូវនិយាយទៀតមកនិយាយមើលស្អីទៀតបបាក់ឥឡូវទូលបង្គំហូបអីក៏កើតត្រន់តែស្មៅទូលបង្គំធ្លាប់ទៅសោយយីសោយយីប្រអិននិយាយចឹងហើយដល់ហើយដល់ហើយទៅជិះសិតសោយហើយអាចនឹងស៊ីអីទៅវិញលោកលោកពូអង្គមទៅហូបស្មៅឥឡូវគ្រាន់តែស្មៅក៏ធំក្លិនដែរហូបអត់កើតទេហើយចុះលឺស្រូវអីក៏អត់កើតហើយលឺសោចិត្តដាច់ពូជទេឃើញពូលគ្រប់ស្រែអូថ្ងៃមុនទៅឃើញពូលស្វាត់ទីក្រុងគេដល់ដើមលោកផ្លោតចូលទៅម៉ែអើយចាំណែភ្លើងទឹកកម្រិតលោកទឹកចង់ងាប់តែសណ្ដាងល្អថ្ងៃហ្នឹងបានមេភ្លៀងជួយយោមេភ្លៀងមកស្រាប់ស្រាប់ស្រាប់ទូអង្គមមេភ្លៀងលងទឹកអស់ទូអង្គមជន់មេភ្លៀងហក់ផ្លោតខ្លាំងចឹងអូឡាក់4ជុំមកដូចចង្រិតអីគេចង្រិតចាំស្អីគេនៅທາງកណ្ដាលចាំចង្រិតទៀតនៅមានខ្លាចណាស់ថ្ងៃណាបានផុតទុកអីខ្លាចគេយកទៅលក់ខ្លាចគេចាប់យកលក់ទៅលក់ហ្នឹងហើយអត់បាយផុតទុកលក់ហ្នឹងក៏ទៅហើយអត់មានធ្នូគេទៀតបើមនុស្សស្លាប់ទៅមានធ្នូធ្នូហ្នឹងងាប់អត់មានធ្នូអីធ្នូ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 គេចង់ឲ្យមានមានធ្នូគេដល់ពេលគេហូបហើយហ្នឹងមកកប៉ុកមកកប៉ុកហ្នឹងធ្នូហ្នឹងគេនិយាយទៅយកវត្តអីក៏ទៅທາງកណ្ដាលທາງកែបទៅចិញ្ចឹមចង្រិតចិញ្ចឹមចិត្តអស់របស់ធម្មជាតិហ្នឹងចឹងអូនឹងចង្រិតហ្នឹងអីទីដៃអីត្រីស្គរមែនហ៎និយាយទៅគេសួរត្រីអីត្រីអីត្រីស្រែត្រីស្រែហ្នឹងត្រីអីគេត្រីស្រែបើបាត់ក្រហមទុំវ៉េះលៀបក្រែមត្រីស្រែប្រភេទត្រីអីគេមានផលបាក់អីត្រីស្រែហ្នឹងពិបាកណាស់ឥឡូវសំបីតាស្រូវចេះថ្វាយអង្គមព្រះអង្គសំបីតាស្រូវក៏ខ្ញុំនៅអត់ចង់បានដែរនៅទឹកនៅក្នុងទឹកស្រូវហ្នឹងណាគេបាញ់ជាតិគេមេស្អីគេនោះគេបាញ់ការពារស្រូវល្អអូខ្ញុំអត់បាញ់សម្រាប់ថាបាត់ទៅងាប់ដល់ត្រីដែរអង្គទូលបង្គំថ្នមពោរឿងមួយយ៉ាងឈប់ឈប់សួរគេសិនតែចុះនេះត្រីអីគេត្រីចិញ្ចឹមមកត្រីចិញ្ចឹមសុបាយចិត្តណាព្រះអង្គគេរាល់ថ្ងៃនៅទឹកថ្លាគេបាតាមហូបចំណីនឹងហូបបបបបពីតែរសជាតិពីនឹងពេលណាឆ្ងាញ់ជាងខ្ញុំឆ្ងាញ់ជាងអូខ្ញុំក៏ឆ្ងាញ់ដែរតែបាយទេបើបើបើតាមពិនភាកដឹងតែខាងនោះឆ្ងាញ់ជាងហេះអេឆ្ងាញ់តាគេឆ្ងាញ់ហើយកាលនេះចប់ហើយបានទៅស្លេកទេអេមកឡើងចាស់ហើយមកធ្វើឯងអីណាស្លេកឆ្ងាញ់អត់ងាញ់ដល់ហើយកាក់ចំស៊ីត្រីចំទៅងាញ់ងាញ់ដល់នឹងដេកណាងាញ់នោះអូហើយចុះលឺសូថានៅអ្នកនៅចាំមើលតមើលឋានកដាលមកតមើលមនុស្សលោកមើលមនុស្សលោកលឺសូថាប្រើជាតិគីមីទៅលើបន្លែទៀតហ៎បាទប្រើគ្រប់មុខអស់នឹងបងចាំមើលយើងទៅបញ្យល់សពមនុស្សលោកណាណាឥឡូវចេះតមើលឆែកមើលមនុស្សលោកតិចតោះណាដាក់ជាងអើចឹងណាកុំស្ការទុកចាំមើលយើងដោះស្រាយឲ្យណាណាសេះបាទ
តាជាតាយើងកៃលោប្អិនដោះស្រ័យឲ្យយើងបានរួយខ្លួនអស់គ្នាតាចឹកបាច់លោនេះដើរហ្មងលោកខួនលោកអើយចង់នោះយឺតម៉ែនេះសបាយដល់ហើយព្រឹកឡើងកាត់បន្លែព្រឹកឡើងកាត់បន្លែណែភ័យមិនធ្វើមុខស្មេព្រឹកដោយការចំបៃពេលថ្ងៃដោយការចំបាពេលយំកាលណាដោយការបានគីណាបងមួយថ្ងៃក្រអូម3ដងមួយថ្ងៃក្រអូម3ដងប្រណាធោះបងសុខណាស់ពីខ្ញុំដែរតែខ្ញុំមិនឲ្យទេរងអកើតទេហ្នឹងមិនបានរងមិនកើតឆ្ងល់ឆ្កួយនិយាយថាយើងរងបែបនេះហ่ะហើយវាកើតស្អីគេពុលគូតមិនមែនបានមកគូតពុលគូតព្រាមហ្អាយគូតគវីគវីដល់ហ្អាយគូតហើយអ្នកឃើញមកលក់ចាំមិនហ្នឹងស្អីគេបាញ់ដាក់លឹកអើវាឆាប់ទុំណែនិយាយលេងសើចអីហ่ะយើងតាមបន្លែតាមអើយនេះហ่ะតាមធម្មជាតិងាយបានលក់មែនទេងាយបានលក់អីហ្នឹងយើងតាមយើងប៉ិនហ្នឹងមកយើងជួយលក់យើងជួយលក់ចាអាប្រាំងលើកឡើងស្រស់អញ្ញឹងមកមើលកាគេចាក់ទៀតក្រាំងគេចាក់ចឹងធំលក់បានស្អន់ចាក់មែនតើយកស៊ីខ្លួនឯងណាអឺណាស៊ីស៊ីទៅឈួតទេគេចាក់យកទៅលក់អាណាគេចាក់ស៊ីខ្លួនឯងមែនទេលក់តែឡំស៊ីខ្លួនឯងហើយក្រាំងមកសួររឿងមួយសួររឿងមួយហើយមិនរត់ដងឃើញថាធ្វើប្រុសឡងអាហ្នឹងមិនធ្វើស្រីអើយធ្វើប្រុសហត់ណាធ្វើប្រុសហត់មិនវាអត់ទៀងជួនកាលប្រុសក៏ធ្វើស្រីក៏ធ្វើតែធ្វើតែញឹកជាងអេខ្ញុំឃើញធ្វើតែប្រុសល្អសោះឡើយមកធ្វើស្រីឆ្ងល់មកតែឆ្ងល់គេធ្វើស្រីចឹងមាត់គេលាបក្រែមកក្រហមហើយបើគេលាបខ្លាំងយ៉ាងអស់អស់ក្រែមហើយអេលោកកាយលោកទៅចឹងនេះបន្លែយើងបន្លែឯហ្នឹងអើយចាំឲ្យជួយគេមនុស្សលោកក្តាប់ឯងក្តាប់ឯងក្តាប់ឯងអីក្តាប់ចាំនិយាយអខោនមកណាលកោដឹកជួនអស់ឡានលកោណាហ្នឹងណែអ្នកកោស្វាទិញបន្លែពូម៉េចអឺពូជួយទិញបន្លែមែនលកោទេណាមនុស្សលោកប៉ិនណាអិនសុតមកអូប៉ិនទិញឥឡូវចាក់ឆ្នាំមកនេះបន្លែជួយស្ទាបសាច់មើលស្ទាបសាច់មើលប៉ិនសុតឲ្យមានទឹកគីមីណាស្ទាបស្ទាបសាច់មើលប៉ិនណាស្ទាបអង្កងប៉ិនណាចង់មកបើសិនជាមនុស្សលោកណាប៉ះប៉ាប៉ិនប៉ះលៀកប៉ះលៀកមកទៅប៉ះមកលៀកអត់អូយយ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 ទៅបានយូរឲ្យវាល្មិចចែលក់ទៅបន្លែស្្វីហ្នឹងណាប្រគុនជាម្ចាស់គេជួយឲ្យស្រស់ស្រោតតិចជលក់ឆ្នាំចឹងហើយដាក់លក់វានៅស្រស់ញញឹមទៅបានយូរ4 5ឆៃកន្លះខែក៏វាអត់ក្រៀមណែប្រគុនគេលួយមកចាំឥឡូវបាញ់ឆ្នាំឲ្យល្មិចនេះបាញ់ឲ្យក្ហមឲ្យរីកក្ហមទុំពួកគាត់ហើយយកទៅលក់ឲ្យពីណាលក់ឲ្យគេនៅណាគេនៅជិតក្នុងផ្សារនៅជួយហ្នឹងជិតជួយហ្នឹងមើលមើលយើងធម្មតាណាមនុស្សមានកាយយើងទៅហីចាខ្មែរតែគាត់ជាប់ខ្សែស្រឡាយអីចដូនមួយចដូនពីរពូញបោអីខ្លះដែរទៅហីអត់មានហងចរថ្ងៃហូបអីរងថ្ងៃហូបបន្លែហូបបន្លែអត់ហូបអាហ្នឹងទេអត់ទេហូបបន្លែអីដាំរងទុកហូបខ្លួនឯងនោះយោអូចាំមើលខុសពីបន្លែហ្នឹងហូបបន្លែអីហូបស្អីហូបតសក់ហូបអីវិញហើយចង់សួរថាយើងដាក់ជាតិគីមីលក់ឲ្យគេហូបមានគិតថាអារម្មណ៍ប៉ះពាល់សុខភាពទាំងស្រុកភូមិយើងប៉ះពាល់អ្នកស្រុកភូមិបន្តិចជឿទេសង្គមរបស់យើងវាពោពេញទៅដោយជាតិគីមីថ្នាំតែម្ដងអត់ខ្វល់ហងអើចឹងចឹងរងហើយយើងហក់ទិញលក់ចឹងទៅដល់ពេលគេយើងទិញរបស់គេហូបមកដូចតែគ្នាហ្នឹងទេខខទៅមិនមែនម៉ែខ្ញុំផងបើកូនជាម្ចាស់លក់បន្លែធម្មតាលក់អត់ដាក់អើយគីមីវាលក់ឆាប់ដាច់វាឃើញអស់វាស្វិតគេលក់អស់ហ្នឹងស្វិតអស់ហើយយើងត្រូវគិតថាយើងលក់ហ្នឹងគេហូបហ្នឹងក៏គង់តែបងប្អូនយើងខ្មែរដូចគ្នាគេលក់មកយើងគង់កូនចៅយើងហូបដូចគ្នាចុះហូបត្រីហូបសាច់អីហ្នឹងមិនរបស់គេលក់មកមកដូចគ្នាបើយើងគិតតែលក់ដូចគ្នាអញ្ចឹងដាក់គីមីអត់ល្អហ្មងហ៎ចំណេញក៏ដោយខាតក៏ដោយសុខចិត្តលក់របស់ធម្មជាតិទៅ
นอนาพระอันเลยเห็นซ้ายนึกคลายสมไปจังรัดประจำไหมเหรอโอ้ยยังเธอจังตะเทือนรู้อ่ะนรู้ปลาสกปรกไม่นั่นปลาสกปรกยังถูกดักกีมีเต้นนะจวงกาไม่เอายังตะหงายเออบองโป้ยังติงอ๋อยังเธอจะทาตะใบลู่อ้ายเหมือนบองโป้ยังประกาศก็คือแต่ยังขมายมวยขี้เนื้อสัตว์ชุ่มชีดมวยขี้เนื้อได้ยังคือแต่ปลาปลาสกปรกขมายยังได้ถูกดักเจ็บกีมีเต้นลู่ระบาดความเจ็บพอมาเจ็บนั่งเวียคลายไปอัดต้นอังจังยำตะอ้ายได้ฉุบดักกีมีย์โยนเลยโยไล่ไปไหนสตาร์ปะปั้นแมนแทนนะจังปั้นเลียเถอะวะเนี่ยนะฮ่าฮ่ามือฮ่าฮ่าตาไปไปไปปั้นจังยังฉุบดักกีมีย์อินนะยังไงฟังก่อนสกปรกบ้องโอนจ้าท่านนะเออไงโยนยังนั่งตามสนามเลยนั่งปั้นหมาที่หลบพนังเต้านะกาเฟ่สกปรกบ้องโอนไงไอ้ปีน้าเนี่ยเอาใบนี้เอาไปไหนโยโฮมโนไนยังไอ้ตื้อบองรถตนะตาบ่าอกุนใส่เรื่องสมบัติจบ